ស្ត្រេតេហ្ស៊ីចន្ទទេមិត្តរីបើតាមប្រវត្តិការថ្មីចុងក្រោយបំផុតនេះថ្ងៃពុធសប្តាហ៍នេះបានឲ្យដឹងថាចក្រភពអង់គ្លេសបានលើកខੂੰអតិផរណាឡើងដល់10.1%ដែលជាអត្រាខ្ពស់បំផុតនៅក្នុងរយៈពេល40ឆ្នាំមកនេះនេះបើតាមការចែងផ្សាយដោយសារព័ត៌មាន BBC នេះថ្ងៃទី17ខែសីហាឆ្នាំ2022 របាយការណ៍ថ្មីចុងក្រោយបំផុតពីរដ្ឋាភិបាលអង់គ្លេសនាថ្ងៃពុធបានបញ្ជាក់ថាអតិផរណានៅក្នុងចក្រភពអង់គ្លេសបានបន្តលូតដល់10%ខណៈដែលកក្ដដាកំណុងទៅដ ਾਇ ជំរុញជាចម្បងដោយការកើនឡើងនៃតម្លៃស្បៀងអាហារនិងធ am ពុលនេះបាទតាមការជិញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃពុធទី17ខែសីហាឆ្នាំ2022ការវិភាគស្ថតិជាតិនៅក្នុងចក្រភពអង់គ្លេសបានចេញរបាយការណ៍ដូចថាអត្រាអតិ ផលរណាកាលពីក្នុងខែកក្កដាគឺ10កណាដាសញ្ញា1%វាបានកើនឡើងពីអត្រា9កណាដាសញ្ញា4%កាលពីខែមិថុនាហើយគពោះជាងការព្យាករណ៍របស់ក្រសួងសេដ្ឋកិច្ចវិទੂទៅទៀតដែលបានរំពឹងទុកថាអត្រាអតិផរណានឹងកើនដល់ត្រឹម9កណាដាសញ្ញា8%នៅក្នុងខែកក្កដាលើកចុងក្រោយបំផុតដែរចក្រភពអង់គ្លេសមើលឃើញអត្រាអតិផរណាកើនដល់កម្រិតលេខ2ខ្ទង់បែបនេះគឺកាលពីខែកុម្ភៈឆ្នាំ15 482បើតាមការរាយការណ៍ស្ថតិជាតិអង់គ្លេសកំណើនអតិផរណាខ្ពស់មិនធ្លាប់មានក្នុងរយៈពេលជាច្រើនទស្សវត្សបែបនេះគឺត្រូវបានជំរុញដោយដំណ ্লাই ស្បៀងអាហារនិងដំណ ্লাই ធំពូជាចំបងក៏បញ្ជាក់ថាបើតាមការព្យាករណ៍របស់ធនធានគណដាលនៃจักรភពអង់គ្លេសអត្រាអតិផរណានេះនឹងបន្តកើនដល់ជាង13%នៅត្រឹមចុងឆ្នាំ2022ដែលជាអត្រាខ្ពស់បំផុតក្នុងរយៈពេល42ឆ្នាំចុងក្រោយមុនពេលថយចុះទៅវិញដល់អត្រា អំពីភាគរយដែលជាអត្រាកោដៅរបស់ធនធានគណណាល់អង់គ្លេសໃນ២ឆ្នាំបន្ត